យើងដែលមានទៅនៅសេចក្តីសង្វេគតក់ស្លុតនៅក្នុងជីវិតនេះបានតលតែមានទៅនៅការសិក្សារៀនសូត្រទ្រទ្រង់ទុកដោយប្រពៃពីមួយថ្ងៃទៅមួយថ្ងៃបន្តិចម្ដងបន្តិចម្ដងដូចជាសត្វកណ្ដៀពូនដីណាការសន្សំនៅបញ្ញាហ្នឹងអត់ខុសពីសត្វកណ្ដៀដែលពូនដីទេត្រូវការសន្សំបន្តិចម្ដងបន្តិចម្ដងតលតែបានច្រើនបើយើងអត់មានការសន្សំ អត់មានអចិន្នៈគឺការសន្សំហ្នឹងទេយើងអត់ដឹងទៅបានពីណាមកទេបញ្ញាហ្នឹងវាអត់អាចផុសឡើងបានខ្លួនវានោះទេបញ្ញាហ្នឹងគឺកើតឡើងមកពីការស្ដាប់ការរៀនការទន្ទិញការសូត្រសរសេរកត់ទុកគិតយកចិត្តទុកដាក់ភាវនានឹកចម្រើនហ្នឹងហើយគឺហេតុដែលនាំឲ្យមានបញ្ញាហើយបើអត់បានខំប្រឹងប្រែងទេឲ្យបញ្ញាហ្នឹងមកកើតឯងឯងគឺมันអាចបាននោះទេ វាគ្មានសត្វមរឹកណាដែលមកចូលក្នុងមាត់រាជសីទេណាតើតែរាជសីនឹងខិតខំប្រឹងប្រែងយ៉ាងណាមិញបញ្ញាហ្នឹងក៏ដូចគ្នាដែរមិនអាចបញ្ញាហ្នឹងមកចេះឯងបានទេតើតែយើងមានការខិតខំប្រឹងប្រែងរៀនសូត្រទ្រទ្រង់ទុកហើយនឹករលឹកអឺពិចារណាណាឧស្សាហ៍ពិចារណាឧស្សាហ៍នឹកគិតអញ្ចឹងទៅទៅបានមានបញ្ញាត្រេះរិះហ្នឹងកើតឡើង សុចិបុលិនឹងគឺជាអង្គរបស់អ្នកប្រាជ្ញយើងដឹងហើយសុនឹងគឺសតៈការស្ដាប់ចិនឹងគឺចិន្តៈគឺការគិតបុនឹងបុច្ឆាណាគឺមានការសាក់សួរចេះសាក់សួរចេះធម្មសាកឆាចេះអីចឹងទៅលិនឹងលិខិតៈគឺការកត់តម្កល់ទុករក្សាទុកណាយើងត្រូវតែចេះរក្សាទុកកត់ទុកណាចំណាំនឹងអង្គរបស់អ្នកប្រាជ្ញ មាន4ប្រការហ្នឹងឯងអញ្ចឹងបើសិនជាចង់ក្លាយជាអ្នកប្រាជ្ញចេះដឹងណាក៏ក៏បីធ្វើតាមអង្គរបស់អ្នកប្រាជ្ញហ្នឹងឯងគឺសុចិបុលិណានឹងគឺជារឿងសំខាន់ណាស់នៅក្នុងជីវិតយើងម្នាក់ម្នាក់មកណាបើយើងអត់ខំប្រឹងប្រែងទេអត់មាននរណាជួយយើងបានទេក្រៅតែពីយើងនឹងឯង អត់មាននរណាគេជួយយើងក្រៅតែពីខ្លួនយើងបាននោះទេណាគឺជាសុចិបុលិណាអង្គរបស់អ្នកប្រាជ្ញបើមិនខំប្រឹងប្រែងអត់មាននរណាមកជួយយើងឲ្យចេះឲ្យដឹងឲ្យបានបញ្ញាហ្នឹងទេគឺសភាវៈហ្នឹងគឺតលតែប្រឹងប្រែងរៀនដោយខ្លួនឯងខំសន្សំពូជនៅបញ្ញា រមែងបានទៅកើតទីណាណាក៏រមែងសម្បូរទៅដោយបញ្ញានឹងឯងយើងសន្សំពូជអីយើងបានពូជហ្នឹងវាអត់ខុសទេយើងសន្សំពូជសេចក្តីក្រោធយើងក៏ទៅជំនុំជនកន្លែងណាក៏សម្បូរទៅដោយសេចក្តីក្រោធនៅយើងសន្សំពូជបញ្ញាយើងទៅណាក៏ជួបតែសប្បុរសសម្បូរទៅដោយបញ្ញាយើងសន្សំពូជស្ងប់ស្ងាត់សមាធិកម្មដ្ឋានភាវនាយើងទៅទីណាណារមែងជួបអ្នកស្ងប់ស្ងាត់មិនថាមនុស្សលោកក្តីទេវលោកក្តីព្រហ្មលោកក្តីគឺរមែងទៅកាន់ទីកន្លែងដែលយើងសន្សំអានេះគឺជាហេតុដែលយើងមានពូជហ្នឹងណាបងណាណាយើងមានពូជហ្នឹងរួចបើសិនយើងអត់មានពូជហ្នឹងទេយើងអត់បានសន្សំផងឲ្យបានពីណាមកសុចិបុលិវិនិមុតតៈអ្នកដែលអ្នកដែលរួចផុតចាកអង្គ4ទោះបីខំប្រឹងរៀនផ្ទួនផ្ទួនពុំអាចញ៉ាំងខ្លួនឲ្យចេះឡើយលុះតែប្រកបដោយអង្គ4ទើបខ្លួននឹងអាចឆ្លងដល់ត្រើយហាក់ដូចវិជាខ្លួនគៀកកើយចេះហើយរីករាយសប្បាយក្រៃណាហ្នឹងគឺសម្ដេចព្រះសង្ឃរាជជួនណាតណាជាអ្នកនិពន្ធកំណាបហ្នឹងសុចិបុលិវិនិមុតតៈណាវិនិមុតតៈហ្នឹងគឺការរួចផុតហ្នឹងឯងណាយើងអញ្ចឹងបើសិនជារួចផុតចាកអង្គទាំង4ហ្នឹងហើយទោះបីយើងខំប្រឹងមិនក៏ដោយក៏វាមិនចេះដែរអង្គរបស់អ្នកប្រាជ្ញហ្នឹងយើងផុតចាកអង្គទាំង4ហ្នឹងហើយឡើងចេះហ្មងណាចេះខ្លាំងពេកទៅផុតចាកអង្គទាំង4ហួសវិស័យរបស់អង្គទាំង4ហ្នឹងឡើងចេះបាត់ហើយលែងមានប្រាជ្ញាវិញហើយអញ្ចឹងប្រាជ្ញាហ្នឹងគឺប្រកបដោយអង្គទាំង4ហ្នឹងឯង